ស្ត្រីនៅមហាថាងគឺពិតជាមិនអន់មែនសុភាពទុនភ្លុនដូចជាទឹកនៅពេលដែលរំភើបចិត្តគឺពិតជាធ្វើឲ្យខ្ញុំរំភើបតាមនាងវិធីម៉ាស្សារបស់អានីកាន់តែល្អអស់ចាស់ថែមទៀតក្បាច់ម៉ាស្សាសប្តាហ៍ថ្ងៃនេះគឺមិនស្មើនឹងសម័យរាជវង្សថាងនៅឡើយទេជឿហើយឯងពិតជាមានសំណាក់ពិតជាមុនច្រើនណាស់លោកម្ចាស់អ្នកស្រីពិសាបាយើងពិតជាមានសំណាងល្អមែនខាងមកប្រហែលជារវល់ហើយបងនៅចាំអីទៀតបើសិនជាដូចកាលពីមុនបងប្រកាសជាហាត់ក្បាច់កំបិតធំទៀតហើយហើយមកពីអូនធ្វើឲ្យបងទុនណៃទុនជើងអស់លីងហើយណាគ្មានកម្លាំងអីបន្តិចទោះទៅសោះតែមិននឹកស្មានថាស្រីមហាថាងខ្លាំងយ៉ាងនេះសោះហើយហើយគឺជាអ្នកមានទិព្វកសលយ៉ាងនេះទៀតណាអូនជាមនុស្សទន់ភ្លន់មានតែប្រឹងប្រែងលួងចិត្តប្តីឲ្យប្តីសប្បាយចិត្តតែប៉ុណ្ណោះអូនចិត្តទន់ភ្លន់មែនហ្នឹងណាប៉ុន្តែបងមិននឹកស្មានសោះហើយទុនរបៀបនេះគឺធ្វើឲ្យគេអស់កម្លាំងហើយម្យ៉ាងទៀតណាអូនគឺមិនត្រឹមតែទុនភ្លន់ហើយទុនដូចជាទឹកទៅទៀតណាបងនិយាយថាម៉េចអត់ទេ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 លោកម្ចាស់អ្នកប្រុសឈិនកំពុងតែរងចាំលោកម្ចាស់អ្នកប្រុសឈិនទៀតហើយទឿនទឿនយ៉ាងនេះខ្ញុំខ្លាចជាគ្រូបង្ហាត់ស៊ីឈ្នួលទៅហើយបងឯងថ្ងៃនេះមានកម្មវិធីតែងកំណាប់ស្ត្រីមួយទៅចុះទៅចុះទៅចុះបងអូនមិនទៅទេកម្មវិធីតែងកំណាប់របស់ស្ត្រីគឺប្រកាសជាមិនដំណើរការទេថ្ងៃក្រោយមានកម្មវិធីបែបនេះមិនចាំបាច់សួរបងទេណាបងចេញទៅវិញណាអត់ដែលឃើញទេអត់ដែលឃើញទេអេលបងអ่ะខ្ញុំរត់ដល់ចម្ដាស់នេះទៅហើយគឺមិនដែលឃើញនោះទេលបងអើយលបងអ่ะលបងតាំងពីតូចនៅជាមួយលោកម្ចាស់ធំឥឡូវទៅនៅជាមួយលោកម្ចាស់តូចរឿងអីទៅដែលមិនដែលជួបនោះបាត់ជើងធំមិនចូលប្រគុណបែរជាចូលក្នុងព្រៃឫស្សីទៅវិញណាសម្អាតក្រោយពីបាត់ជើងហើយបាត់ប្រើបំពង់ឫស្សីតិចទៀតប្រើកណ្ដាស់សៀនហ្នឹងក៏ប៉ះគុណណាក៏មានតម្លៃម្លឹងអឺមានតាទៀតគឺលោកម្ចាស់តូចហ្នឹងណាប៉ណ្ណឹងឯងមិនទាន់ចម្លែកដល់ឡើយទេអីរឿងអីចម្លែកទៀតបន្តិចទៀតទៅខ្ញុំប្រាប់លោកបងទៅចុះអូយហេតុអីមិនប្រាប់ខ្ញុំទៅអូយអានេះអានេះតើយកទឹកជីវ៉ាពីបៃដមកលោកម្ចាស់លោកម្ចាស់ថ្ងៃនេះតើឆ្ងាយមែនទេពិតមែនណាពិតមែនហើយប្រហែលថ្ងៃនេះនៅក្នុងផ្ទះអបសក់ពេកហើយឯងទៅយកថ្នាំហើយនៅម្សៅមកឲ្យខ្ញុំមកបាទនេះទីនេះយើងទៅមុនណាណាណែណែម៉ោងជាហើយយប់ឡើងទៅរកស្រីស្មានតែក្រុមរួចទេមែនទេនឹងចង់ប្រកួតក្បាច់គុណជាមួយអ្នកប្រុសលោកតាខ្ញុំពុទ្ធាមួយវាយកំតិចតំបន់បាងកាំងល្បីល្បាញគ្រប់ទិសទីគាត់ប្រកាសជាបង្ហាត់ក្បាច់របស់គាត់ឲ្យមកខ្ញុំហើយហើយឯងចង់ប្រកួតជាមួយយើងតាមមែននេះអាល្អិតដៃជើងគ្មានភ្នែកទេកាយរបស់ដល់ឯងយើងមិនធូរដៃឲ្យអ្នកប្រុសទៅចុះឯងចង់និយាយថាម៉េចលបងលួហេលបងជាហៅហាម៉ាម៉ាម៉ាហ៎ហឹមអើនឹងជឿមានការសេចក្ដីនឹងមានរឿងមួយយើងចង់និយាយជាមួយឯងយូរណាស់ហើយណាគឺយើងចង់ប្រាប់ឯងកោប្រមាត់ចេញកោទៅបងថាណាណាមិនថាបងទេឯងចេញទៅវិញសិនចុះណាទៅទៅប
ឬស្អីគេបានជាមុខកម្លៅខ្លាំងម្ល៉េះហើយលោកបងក្រុមអល់តន់និងឯកសារបានត្រៀមហើយឬនៅនឹងខ្ញុំត្រូវការហឺអ្វីដែលបងនិយាយខ្ញុំបានធ្វើរួចហើយណាយកដូរគ្នាទៅឲ្យពនាងទៅចោះណាលោកបងអ្ហាបានតែប៉ុណ្្នឹងទេនៅសត្វទី10នឹងទេឲ្យទៅលោកបងអស់ហើយតាទូដល់ពនាងទៅនៅពេលដែលផលិតបានថ្មីហើយយើងថែមឲ្យពី10ទៀតណាលោកបងផលិតឆ្នាំថ្មីខ្ញុំនឹងជួយខ្ចប់ឲ្យលោកបងរឿងនេះខ្ញុំមិនហ៊ានរំខានដល់លោកបងនោះទេហ៎អើនាងជឺអ្នកស្រីអ្នកប្រុសឈិនមកតាមរកលោកម្ចាស់យើងមានការអីអត់ដឹងទេឯនៅទីនេះមើលខុសត្រូវផងណាបាទអ្នកស្រីមកជាហៅថ្ងៃនេះយើងអត់មានហាត់អ្វីទេឆាងអានក៏គ្មានការប្រកួតដែរពួកយើងទៅរកកន្លែងណាសបាយទៅអីកន្លែងល្អបងចង់នាំខ្ញុំទៅកន្លែងផ្ទះផ្ដាសតាមមែនដែរទេហ៎ហេតុអីខ្ញុំត្រូវជឿបងហ៎ព្រះនាងឡើងលិញពីម្សិលមិញតាមរកខ្ញុំពិតមែនទេអឺលំអាយក្រាន់បើមែនត្មងហើយថ្ងៃនេះព្រះនាងរៀបចំពិធីនៅសិង្ហាមានតែយើង3នាក់សុំទុកមុខមាត់ឲ្យខ្ញុំផងទៅ3នាក់អ្នកណាគេទៀតបងសិង្ហានេះជាកាលអបងជាហៅកុំបដិសេធខ្ញុំអីតើបានដែរទេបានខ្ញុំទទួលបងហូបអាហារពីព្រឹកហើយនៅអេនៅតាមផ្លូវមិនខ្វះអីហូបទេហើយឆ្ងាញ់ទៀតផងណាបានបានចឹងអញ្ចឹងខ្ញុំទៅប្រាប់ប្រពន្ធខ្ញុំមួយម៉ាត់សិនណាម្ដងនេះមិនខុសគេទេបានតោះអូនណាហើយណាអ្នកស្រីលោកម្ចាស់លោកម្ចាស់ផ្លេចហើយអ្នកស្រីទៅចូលរួមកម្មវិធីស្ត្រីតាហើយអូមិនក៏លឿនខ្លាំងម្ល៉េះហ៎លោកម្ចាស់អូយអូយបានហើយបានហើយបានហើយកុំនិយាយព្រិបះមើលយើងនេះសិនហើយសូមអរប្រគុណពនាងផ្ដល់កិត្តិយសឲ្យទូមង្គមដល់ឋានៈនេះពិតជាមានសក្តីថ្លៃថ្នូរណាស់ក្នុងដំណាក់ព្រនាងដូចជាដំណាក់រាជវង្សចឹងគ្រាន់តែមើលក៏ដឹងថាម្ចាស់ដំណាក់នេះម្ចាស់នឹងសក្តីថ្លៃថ្នូររបស់ម្ចាស់ដំណាក់ទៅហើយអ្នកប្រុសឆៃមិនត្រឹមតែរូបរាងស្អាតបាតទីហើយពូកែនិយាយទីនសំជាអ្នកប្រុសឆ្លៀសវ័យមែនយើងចេញអ្នកទាំង3មកតែអ្នកប្រុសលោកនិងអ្នកប្រុសជឿហាងហេតុអីក៏មិនព្រនាងចេញទុំគុំមិនហ៊ានយឺតយ៉ាវទេហើយនេះធ្វើដំណើរយ៉ាងប្រញាប់ដើម្បីគាត់ព្រនាងបានឆាប់រីឯអ្នកប្រុសលោកនិងអ្នកប្រុសជឿហៅពេលចាំបាច់គេមិនប្រញាប់ពេលមិនចាំបាច់បែរជាប្រញាប់ទៅវិញថ្ងៃនោះទលីមាត់បឹងក៏ព្រោះតែចង់ស្គាល់ព្រនាងដែរសម្ផស្សរបស់ព្រនាងពិតជាឲ្យទុំគុំសរសើរដោយស្មោះពិតមែនណាព្រនាងអ្នកប្រុសទៅពីមកដល់ហើយហេតុស្វាយមកគុំព្រនាងអេលោកបងស៊ីជិនលោកបងលោកអ្នកប្រុសជាហៅអ្នកទៅពីមកយឺតបន្តិចពេកទៅហើយអូសំទោសសំទោសសំទោសណាអ្នកប្រុសទាំងពីរធ្វើដំណើរហត់នឿយហើយមែនទីអង្គុយទេទុំគុំលោកបងជាហៅព្រោះតែមើលទេសភាពតាមផ្លូវបានធ្វើឲ្យខកពេលសូមប្រនាងប្រជាទីនទូក្រាបទូលតាមពិតមកទាំងព្រលឹមក៏ប៉ុន្តែលោកបងលោកបែរជាឃ្លានរួចហើយពួកយើងនាំគ្នាទៅហូបចុះហូតខ្មាញ់តិចទៅណាទុំគុំហូបអស់មួយចានប៉ុន្តែលោកបងលោកគាត់ហូបមិនចេះចាយទេគាត់ថែម4ចានទៀតទីបំផុតក៏យឺតយ៉ាងទៅអើមិនចឹងទេមិនចឹងទេបងចង់ខ្ញុំខ្មាស់ពនាងមែនទេថ្ងៃនេះអញ្ចឹងអ្នកទាំង3មកតាមពិតក៏គ្មានរឿងអីដែរគ្រាន់តែចង់សំណេះសំណាលជាមួយអ្នកទាំងអស់គ្នាតែប៉ុណ្ណោះថ្ងៃនោះនៅក្នុងដំណាក់ថងហ្វូជាមួយគ្នានិយាយទៅគឺវាត្រូវគ្នាណាហេតុនេះហើយសង្ឃឹមថាអាចជួបគ្នាទៀតថ្ងៃនេះបានជាអញ្ជើញអ្នកទាំង3មកសូមអ្នកទាំង3អធិស្ឋានស្រ័យផងទៅជើងThank you.
ោកអ៊ូយើងទៅពីសុទ្ធតែគ្នាឯងទីប្រាប់ខ្ញុំមកតើថ្ងៃនេះមានអ្វីប្លែកទីហឹមកាពីយប់មិញពេលដែលខ្ញុំក្រោកបាត់ជើងលោកបងដឹងថាយ៉ាងម៉េចណែទេខ្ញុំធ្វើយ៉ាងណាទៅដឹងប្រាប់ខ្ញុំមកអើយខ្ញុំទៅដល់ខាងក្រោយខ្ញុំឮសូរនៅក្នុងបន្ទប់របស់លោកម្ចាស់ដូចជាមានសំឡេងសំឡេងស្អីទៅលោកគឺជាមនុស្សចាស់ម្នាក់យប់កណ្ដាលទៀតទៅហើយតើនោះគឺជាសំឡេងអីទៅនឹងអាអាយុយ៉ាលោកបងគឺគ្រាន់តែលីសូប៉ុណ្ណឹងចាំដឹងថាគ្រូសាវាងគឺប្រកាសជាមានភាពរុងរឿងខាត់ទេជាការពិតណាស់ហើយសំណាក់វាងសប្ដាហ៍នេះពិតជាប្លែកមែនទែនហើយត្រឹមត្រូវហើយប៉ុន្តែបាត់ជើងធំត្រូវការកណ្ដាស់សៀនតាំងពីសម័យលោកម្ចាស់ធំនៅរស់ក៏មិនដែលប្រើដែរក៏ប៉ុន្តែលោកម្ចាស់យើងទៀមទាយកកណ្ដាស់សៀនមកសម្អាតក្រោយបាត់ជើងកណ្ដាស់សៀនក៏កណ្ដាស់សៀនទៅប្រើអស់យើងទៅថែមទៀតទៅជាការស្អីម្យ៉ាងទៀតអ្នកស្រីប្លែកមុខល្អជាងមុនមានភាពញញឹមទៅហើយហើយជាងនេះទៀតណាអ្នកស្រីទៅចូលរួមកម្មវិធីនេះកម្មវិធីនោះរបស់អ្នកកវីរីឯលោកម្ចាស់វិញពេលនេះខ្លាយទៅជាខ្លាយទៅជាអ្នកបង្ហាត់បាល់ទាត់គ្រួសារឈិនបាត់ទៅហើយដឹងដែរទេពិតបែបទៅហើយពិតជាប្លែកមែនប្លែកតែយើងអើយប្លែកដាស់ប្លែកណាស់ប្លែកអឺមែនហើយប្លែកពិតជាប្លែកមែនហើយបែបណាលោកម្ចាស់យើងក៏ប្លែកដែរប្លែកណាស់អានេះអានេះអានេះលោកម្ចាស់អូមានឃើញអ្នកស្រីទេហ្នឹងនាងធ្វើពុតផងអីបច្ចិតយូរវៃទៅអេអូនជាអ្នកធ្វើមែនទេអឺអឺកម្មវិធីរៀបចំការប្រគួននឹងជិតរួចរាល់ទៅហើយថ្ងៃណាមួយពនាងឡានលីងនឹកឃើញចង់ប្រគួនក៏ត្រេកតែប្រគួនតែបានតរស្បែកគិតយ៉ាងម៉េចទៅនោះនិយាយទៅជាការងាយណាស់ក៏ប៉ុន្តែក្នុងសម័យនេះយើងធ្វើយ៉ាងណាស្បែកស្រួលរកទេគឺដូចជាស្បែកគូស្បែកឈាមស្បែកជ្រូកជាដើមហ្នឹងក៏បានដែរក៏ការទេសម័យរីកឆ្កាថាងគឺមិនអោយសម្រាប់សត្វគូសត្វឈាមធំក្លិនស្បែកជ្រូកក៏ប្រើបានក៏ប៉ុន្តែស្បោងខ្ចល់គឺគិតមិនដែរលោកម្ចាស់ខ្ញុំចាក់ទឹកតែជូនលោកម្ចាស់ហេធ្វើសេចក្ដីហ្នឹងតើតែក្រៅឡើងមកកុំធ្វើយ៉ាងនេះអីកុំធ្វើអញ្ចឹងលោកម្ចាស់ធ្វើស្អីគេនឹងលោកម្ចាស់តើអ្នកខ្ញុំទីអានេះជិះអ្នកស្រីលោកម្ចាស់មកវិញហើយណែមកវិញហើយបាននេះមិនព្រមដាស់ចេញទេយើងលែងគួសសំហើយណាលោកម្ចាស់មិនបាច់គួសំអីទីខ្ញុំពិបាកចិត្តណាស់លោកម្ចាស់អប់ខ្ញុំឲ្យជាប់មកអប់ខ្ញុំមកអត់ទេនេះធ្វើយ៉ាងនេះបានអ្នកស្រីមើលឃើញគាត់មិនសប្បាយចិត្តទេណា
បងសំឡាញ់ឈប់ជក់ទៅខ្ញុំណែនក្នុងដាំត្រង់នេះជួយឆ្លីដាំណ៎ណ៎កុំធ្វើយ៉ាងនេះយើងប្រញាប់ទៅសំឋានទៀតផងណាយើងប្រញាប់ខ្លាំងណាដឹងទេខ្ញុំចង់ធ្វើយ៉ាងនេះកុំអីបានអ្នកស្រីឃើញប្រកាសជិះខឹងខ្លាំងណាមិនអីទីដល់ពេលនោះលោកម្ចាស់វាយខ្ញុំសងសឹកជួយអ្នកស្រីតិចចឹងអ្នកហូបខ្ទឹមសមែនទេហ្នឹងហ៎ខ្ញុំហូបពីម្សិលមិញមានធំក្លិនទី5នាងហើយណាដាក់ចេញព្រមទៅបើមិនចឹងទេប្រចាំគ្រោះថ្នាក់យើងមិនទូខត្រូវចំពោះនាងទេទូយ៉ាងណាខ្ញុំថ្វាយបង្គំទេវតាជាមួយលោកម្ចាស់រួចទៅហើយខ្លាចអីនាងនៅក្មេងមិនអាចធ្វើចឹងបាននោះទេខ្លួនឯងនៅតូចណាត្រង់ខ្ញុំធ្វើបានមិនកើតទេហ៎ដឹងទេរឿងអីត្រង់មិនបានសាក់លបងហើយកងទៅដឹងទីបងសំឡាញ់មកពីបងមិនហ៊ានទេដឹងហីបងសំឡាញ់សាក់មើលទេអូយនាងសង្ស័យលទ្ធភាពរបស់យើងតែមែនទេហ្នឹង5នាងទៅណាបើនាងមិនចុះទៅទេអ្នកស្រីមកវិញប្រកាសជិះខឹងហើយណានាងគិតធ្វើឲ្យខ្ញុំធំក្លិនយ៉ាងនេះពេលទៅវិញជាបំផុតត្រូវតែងូតទឹកចេញហើយនៅលើដានត្រង់លោកម្ចាស់ខ្ញុំស្រួលខ្លួននេះនាងស្រួលខ្លួនប៉ុន្តែខ្ញុំវាមិនស្រួលខ្លួនមិនស្អីណាខ្ញុំចង់ស្រួលខ្លួនហើយចាំ2-3ឆ្នាំទៀតទៅគឺប្រកាសស្រួលខ្លួនជាមិនខានទេលោកមេការឈៀនអូអ្នកស្រីបង្កើតក្រុមបាល់ត្រូវចំណាយប្រាក់អស់ប្រមាណណែអ្នកស្រីថាម៉េចនឹងអឺខ្ញុំគិតថាបើលោកម្ចាស់ចូលចាត់តាត់បាល់យើងបង្កើតក្រុមបាល់តាត់ប្រកាសជាសบายចិត្តខ្លាំងណាស់តែមែនទេអាយ៉ាឥឡូវធ្វើមិនបានទេលទ្ធភាពរបស់យើងទៅមិនរួចឡើយអ្នកស្រីណាបើសិនជាអាណិតដល់លោកម្ចាស់ថ្ងៃក្រោយធូរធានបន្តិចហើយយើងបង្កើតក្រុមបាល់តាត់ចុះនាងអត់ចេះរំទុំសោះហើយនាងគឺមន្ត្រីសកម្មយ៉ាងនេះទេណានាងធ្វើយ៉ាងនេះថ្ងៃក្រោយនាងគឺប្រកាសជាគោលធ្នាក់មិនបានទេណាដឹងទេអាយទៅអើយធ្វើអីទៀតហើយនឹងធ្វើស្អីទៀតហើយនឹងដាក់ចេញទៅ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 បើសិនធ្វើយ៉ាងនេះយើងត្រាំមិនបានត្រាំមិនបានអាយណ៎ណ៎ណ៎ទៅចេញទៅវិញឡោះបើសិនឆ្នាំនេះកាន់ឲ្យម៉ត់ជាងនេះបន្តិចណាវាកាន់តែល្អថែមទៀតអាយុអូនមកវិញហើយហ្នឹងអូនសម្លាញ់ថ្ងៃនេះដើរលេងសប្បាយទេហ្នឹងអានេះឯងយ៉ាងម៉េចហ្នឹងហេតុអីក៏មកកំហំយ៉ាងនេះអូអានេះអំបាញ់មិញធ្វើការហត់ខ្លាំងណាស់អឺហត់បែកញើសពេញខ្លួនទៅហើយណាអញ្ចឹងលោកម្ចាស់ជាមួយអ្នកប្រុសឈិនតបបានយ៉ាងម៉េចហើយអើយអានេះនាងចេញតែក្រៅសិនទៅអស់កម្លាំងហើយណាទៅសម្លាប់សិនទៅនេះទេយើងមានការនិយាយជាមួយអ្នកស្រីតិចទៅតែទៅវិញចុះណាបាទបងចាំផឹកទឹកបន្តិចសិនណាបងដូចជាយកចិត្តទុកដាក់នឹងនាងណាស្អែកឡើងខ្ញុំរៀបចំគេឲ្យបានស្រួលបួនតែងផឹកទឹកតែសិនទៅទឹកថ្នាំជីវ៉ាគឺបរិះណាដែលមានឋានៈតើអាចប្រាប់បានបើសិនជាយកទៅលោកត្រូវទៅដោឈ្មោះផ្សេងអូអូនជ្រើសរើសឈ្មោះឲ្យគេហាច់ទៅកាន់សុយអូយប្រាក់មែនដល់ទៀតមើលគ្រឿងផ្សំភ្នាក់ច្រើនគឺផ្កាអញ្ចឹងយើងហៅថាទឹកផ្កាអាយុយហេតុអីក៏វាយខ្ញុំទៀតហើយបងសមាជិកនឹងណាគឺពាក្យហ្នឹងអូនពិតជាឆ្លាតអស់ចាស់មែនសំជាអ្នកស្រីកពូទី1នៅឆាងអាងមែនហើយ
ដាស់មែនធ្វើយ៉ាងនេះដូចជាធ្វើបាបអូនពេកនេះគឺមកពីបងស្ដាប់បានទេគេកំពុងតែទៅពីស្អីគេហ្នឹងស្គាល់នេះគឺស្រួយល្អណាស់ដាក់ចុះទៅក្នុងមាត់ទំពាទៅគឺលឺគ្រុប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 ហូបយ៉ាងនេះមិនគ្រុបគ្រាន់ទេនាងចាំជាផ្ដាស់មែនស្អែកឡើងខ្ញុំត្រូវទៅប្រដៅនាងម្ដងមិនអីទេអានេះគឺនៅក្មេងណាមួយថ្ងៃមួយថ្ងៃនៅខាងក្រៅសំណាក់គឺប្រកាសជាអប់សុខហើយបើសិនជានាងទៅប្រដៅគេទៀតណាអញ្ចឹងគឺខ្លាចទៅជាស្រីឈួតជាមិនខានទេខ្ញុំគ្រាន់តែនិយាយតែរឿងអីខ្ញុំទៅវាយគេបងអាណិតគេអូនចង់សម្លាប់បងនេះស្អែកឡើងបងរវល់ខ្លាំងណាដឹងដែរទេអូបានហើយក៏និយាយពីរឿងអានេះពេលថ្ងៃក្រោយខ្ញុំទៅលេងផ្ទះខ្ញុំត្រូវរៀបចំខ្លួនឲ្យហើយសិនរៀបចំយ៉ាងណាទៅធ្វើដំណើរទៅធម្មតាទៅមិនការទេទោះយ៉ាងណាខ្ញុំក៏អ្នកស្រីវាងដែរម្យ៉ាងទៀតខ្ញុំនឹងឲ្យគ្រួសាររបស់ខ្ញុំស្គាល់ពីមុខមាត់របស់អ្នកស្រីយ៉ាងម៉េចខ្លះអូនទៅរៀបចំចុះបងក៏នឹងលោកឪពុកក្មេកដែរអាយ៉ាប្រហែលថ្ងៃនេះយប់ឡើងហូបអីព្រះផ្ដាស់គឺធ្វើយើងទុនដៃទុនជើងឈប់មិននឹងមើលទៅជាមិនផុតទៅតែប្រើយិនសិនហើយលោកប្ដីបងយ៉ាងម៉េចហើយមិនដឹងទេមិនដឹងទេមកពីបងជិះពុកជើងហ្នឹងណាក្រកឡើងមកណាអឺអាយ៉ាអូយប្រហែលមែនបងឯងនេះឈប់សិនប្រហែលជានៅប្រឈិនមកទៀតហើយកាលពីថ្ងៃមុនណាត់ជួបគ្នារួចទៅហើយយើងនឹងឲ្យគេធ្វើការងារធ្ងន់ធ្ងរខ្ញុំទៅជួបគេសិនអានេះឆាប់ទៅយកថ្នាំជូនលោកម្ចាស់តើលឿនណាប្រយ័ត្នប្រយែងផងនេះលបអ្នកស្រីផ្ដាំថាឲ្យរៀបចំក្រុមជូនដំណើរហើយក្រុមជូនដំណើរហើយយូរឆ្នាំមកហើយក៏មិនដែលប្រើទេហើយដើម្បីបានចម្រើក្រុមជូនដំណើរអ្នកស្រីចង់ទៅលេងផ្ទះអូជាការពិតណាស់រៀបការ3ឆ្នាំជាងហើយមិនដែលទៅវិញសោះហើយត្រូវហើយពេលបងលោកម្ចាស់មិនសូវរវីរវល់គាត់ទេឥឡូវនេះលោកម្ចាស់មានការប្រែប្រួលអ្នកស្រីក៏មានមុខមាត់ដែរហើយពួកយើងរៀបចំជូនគាត់តែម្ដងទៅណាបាទបាទរៀបចំទៅបងចាញ់ទៀតហើយអូនឃើញហើយតានេះទៀតនៅរឿងទៅឆាប់ឡើងអឺបានបានបានកាលពីមុនមានទឹកដីដល់ធំហើយស្អាតដូចជាមហាផែនរបស់យើងនៅលើទឹកដីនេះគឺមាននគរជាច្រើននៅក្នុងនោះគឺមាននគរមួយគឺមានព្រះរាជាអស្ចារ្យសាហាវគ្រប់គ្រងក៏ប៉ុន្តែព្រះរាជាក៏ផ្ដាច់ការនេះគឺមានព្រះបត្រីដ៏ស្អាតមួយប៉ានាងគឺចិត្តល្អមានព្រះមេត្តាក៏ប៉ុន្តែគឺព្រោះតែសភាពតាំងតែងពេកគឺមានសង្គ្រាមព្រះរាជាក៏សម្ដែងបតីឲ្យព្រះបត្រានេះរៀបចំអភិសេកជាមួយនឹងព្រះរាជច្បတ်មួយផ្សេងទៀតនៅនគរផ្សេងក៏ប៉ុន្តែព្រះនាងនេះគឺបានជាស្រឡាញ់ជាមួយនឹងកសិករម្នាក់បរោះសង្ហាតាំងពីយូរមកហើយហើយដូច្នេះរឿងនេះវាក៏ចាប់ផ្ដើមដោយពេលនេះទៅហ្នឹងណាគឺពិតជាអស្ចារ្យណាបងសំឡាញ់ខ្ញុំសូមជូនបងមកពីងក្លិនក្រអូបរបស់អ្នកណា
លបងកំណាប់ល្អស្រាល្អបងសំឡាញ់កាន់តែល្អទៀតក្រោយមកយ៉ាងម៉េចទៀតក្រោយមកកសិករដ៏សង្ហាអស្ចារ្យនេះក៏បានសង្គ្រោះព្រះនាងហើយបានជោគជ័យហើយដូច្នេះហើយគេទាំងពីរនាក់ក៏មកដល់កោះដ៏ស្អាតមួយតាំងពីនឹងមកណាពួកគេរស់នៅដោយមានសុភមង្គលជារៀងរហូតនេះជារឿងដែលរំភើបបំផុតដែលខ្ញុំបានស្ដាប់ប៉ុន្តែព្រះនាងនោះពិតជាមនុស្សថោកទាបពេកហើយបាទឪពុកម្ដាយកំណត់ឲ្យអបិសាយទៅហើយមិនមែនជាការលេងសើចទេម្យ៉ាងទៀតស្វាមីគឺព្រះអង្គឋានៈក៏មិនអន់ដែរមិនគួរគេមានប្រុសផ្ដេសផ្ដេសមនុស្សបែបនេះប្រព្រឹត្តខុសពីច្បាប់ទម្លាប់ប្រពៃណីគួរតែចមុជទឹកឲ្យស្លាប់មនុស្សស្អីមិនចេះខ្មាស់គេចាំបាច់ស្លៀកពាក់ក៏អាចធ្វើអីត្រូវតែដាក់ត្រង់ជ្រូងបងសម្លាញ់យ៉ាងនិយាយទៅខ្ញុំនិយាយត្រូវទីត្រឹមត្រូវអូនយ៉ាងនេះគឺពិតជាត្រឹមត្រូវហើយអូនក៏សរសៃថោកទាបគួរឲ្យចូលត្រង់ជ្រូងហើយឥឡូវចេះចាស់យើងភ្នាល់គ្នាបើសិនជាបងឈ្នះខ្ញុំនិយាយរឿងមនុស្សស្រីដាក់ត្រង់ជ្រូកជាមួយទឹកចាប់ដាំបងចាញ់ទៀតហើយតែលេងស្រុកកំណើតអ្នកស្រីលោកម្ចាស់ជូនដំណើរមានប្រាក់ចិញ្ចៀនកវិលទឹកជីវ៉ាឯសន្តានរបស់លោកប្តីមែនហើយមែនហើយទាំងអង្គមាន4-10ធុងគឺត្រូវតែកឡុកគឺមិនឲ្យឈប់ទេកឡុកកាន់តែយូរគឺកាន់តែលឿនកាន់តែរហ័សអញ្ចឹងគឺថ្នាំជីវ៉ានេះក៏កាន់តែមានប្រសិទ្ធភាពថែមទៀតណាឥឡូវនេះខ្ញុំទៅសាយជ្រាបវិធីបាល់ទាត់របស់ក្រុមបាល់ទាត់ណាអត់បញ្ហាខ្ញុំទៅនេះអើយអាយ៉ាលបងអ្ហាចំពោះសមាជិកនៅក្នុងក្រុមផ្សេងផ្សេងនោះគឺបងបានស៊ើបសួររួចហើយនៅអូកំពុងតែស៊ើបសួរអូឈិនឯងនេះចង់ខ្ជិលមែនអាពេលដែលបងស្លៀកពាក់ឯកសណ្ឋានជាមន្ត្រីពិតជាសង្ឃាអស្ចារ្យណាស់ខ្ញុំឈិនសៀវអ៊ីជាកូនចៅគ្រួសារឈ្មួយជាកូនចាស់របស់ឈ្មួយរៀបការ3ឆ្នាំលោកម្ចាស់មិនដែលរវល់ជាមួយខ្ញុំម្ដងណាទេខ្ញុំស្មានថាមួយជីវិតនេះគឺតែពីថ្វាយបង្គំព្រះនិងសូត្រធម៌ទៅហើយតែឥឡូវនេះខ្ញុំពិតជាសំណាងល្អខ្លាំងណាស់មិននឹកស្មានថាលោកម្ចាស់ក្រោយពីឈឺធ្ងន់ក៏កែប្រែចរិតរបស់គាត់អស់យ៉ាងនេះឥឡូវនេះខ្លាចជាប្តីដែលល្អគួរឲ្យពេញចិត្តយ៉ាងនេះឆ្នាំនេះមើលស្រាប់បានទេអេអេលោកបងជាហៅហាត់ឲ្យមកអ្នកបំរើមកធ្វើអើនាងជឿគេទំនេរណាស់ណាមិនកាន់ទេការងារនេះត្រូវធ្វើមនុស្សដែលទុកចិត្តមកធ្វើណាអ្នកដតេទុកចិត្តមិនបាននោះទេការងារនេះគឺកន្លងមកគឺខ្ញុំធ្វើជាមួយនឹងអាចនេះណាឯងដឹងដែរទេបងនេះគឺឲ្យឯងស្គាល់ការលំបាកទើបនឹងថាផលិតឆ្នាំមិនបានយ៉ាងណាឯងមួយថ្ងៃមួយថ្ងៃដឹងតែសុំឆ្នាំពីយើងការងារនេះពិតជាមិនធម្មតាមែនអត់ពេលប្រើស្រួលទេពេលផលិតប្រជាពិបាកលោកតាប្រើតែមិនអស់ចិត្តយកមកផឹកទៀតកុំថាឡាយសាត់មូសធំក្លិនឆ្នាំនេះខ្លាចសំបីតែខ្ញុំនឹងក៏ខ្លាចដូចគ្នាដែរលោកតាយកឆ្នាំនេះមកផឹកហ៎ប្រាំកោះទៅផឹកមិនបានទេណាប្រយ័ត្ន
ចិត្តពុលដល់ទេបាទបាទទៅវិញខ្ញុំនឹងជម្រាបលោកតាឲ្យគាត់ប្រើឲ្យប្រយ័ត្នប្រយែងតិចហើយបានទៀតម្ដងនេះនឹងខ្លួនហត់ហើយមែនទេហើយប្រើស្រួលផលិតពិបាកនេះហើយគឺមកពីឯងឯងមិនដែលធ្វើប្រកាសជាមិនដឹងថាលំបាកហើយអើមកជាហៅអ่ะខ្ញុំលោកតាខ្ញុំសួរបងមួយម៉ាត់មើលឆ្នាំជីវ៉ានេះផឹកច្រើនទៅយ៉ាងម៉េចដែរទៅណោះតាមរូបមន្តគឺគ្មានចិត្តពលទេមិនប៉ះពាល់ដល់សុខភាពឡើយក៏ប៉ុន្តែផឹកច្រើនពេកល្អជាងតែបើសិនជាហាមឃាត់មិនបានទេប្រាប់គាត់ទៅខ្ញុំសូមស្រាសល្អល្អជូនទៅគាត់ផឹកក៏ផឹកទៅណាបានទេហើយបងកុំរំអីលោកតាខ្ញុំនេះសូមបីតែបន្ទូលព្រះជាក៏គាត់មិនស្ដាប់ដែរកុំថាឲ្យខ្ញុំជាចៅរបស់គាត់នោះលោកម្ចាស់អ្នកប្រុសឆេនអើអញ្ញាណ៎នៅសំមួយកំណាត់នេះឲ្យតែអ្នកប្រុសឆេនពិសារទៅណាឲ្យទៅគាត់ទៅឲ្យទៅអើយការទៅលោកម្ចាស់ថោកចាច់ដំណើគឺពិតជាអ៊ូអរខ្លាំងណាស់ម្ដងនេះយើងមិនត្រូវលោកម្ចាស់យើងអាម៉ាស់មុខដែរដូចជាការពិតហើយក៏ប៉ុន្តែសំណាក់យើងឥឡូវនេះប្រាវាមិនច្រើនដោយការពីមុននោះទេអ្នកបម្រើតែប្រុសតែស្រីក៏វាមិនច្រើនដោយមុនសភាពប្រែប្រួលអ្វីក៏ប្លែកទៅហើយអើយប្លែកទៅប្លែកទៅប្លែកអស់លីងហើយលោកមេការឈៀនអូលោកអូអ្នកស្រីអ្នកតំពីនៅក្នុងសំណាក់វាំងយូរហើយពីមុនលោកម្ចាស់ធំចេញដំណើរម្ដងម្ដងរៀបចំអីខ្លះតែលោកតំពីដឹងទេពួកខ្ញុំដឹងពួកខ្ញុំដឹងស្អែកឡើងខ្ញុំនៅលោកម្ចាស់ត្រឡប់ទៅស្រុកសុំអ្នកតំពីរៀបចំឲ្យបានសរុបបុលផងណាអឺប៉ុន្តែខ្ញុំដឹងថាឥឡូវនេះមិនដូចពីមុនទេប៉ុន្តែជាមិនត្រូវធ្វើឲ្យសំណាក់វាងខ្មាស់គេទេមែនហើយមែនហើយហើយហើយថ្ងៃនេះខ្ញុំចាញ់បោកបងបន្តិចទេលបងឯងនេះឲ្យខ្ញុំមកធ្វើជាអ្នកបំរើយ៉ាងអញ្ចឹងទៅវិញបញ្ញាលបងកុំនិយាយយ៉ាងនេះអីថ្ងៃនេះខ្ញុំក៏យកឯកសាររបស់បងមកពិនិត្យយ៉ាងម៉ត់ចត់ប្រើគូក្បាលក៏មិនស្រួលនោះដែរណាដូច្នេះបើមិនចឹងទេនៅពេលដែលផលិតទឹកថ្នាំជីវ៉ាខ្ញុំយកមកជូនលោកតាពីបៃដបថែមទៀតតបងក៏មិនអន់ចិត្តដែរមែនទេហ្នឹងហានិយាយទៅមើលតែខ្ញុំពេលនេះឃ្លានហើយថ្ងៃនេះហើយថ្ងៃនេះលបងគឺពិតជាហត់ខ្លាំងណាស់តែបើសិនជាគ្មានលបងទេគឺពួកយើងទាំងអស់គ្នាគឺធ្វើការក៏មិនឆាប់រហ័សយ៉ាងនេះដែរឥឡូវនេះលបងទៅផ្ទះហូបបាយឬមួយក៏នៅទីនេះផឹកស្រាជាមួយនឹងខ្ញុំជួយលើកខ្ញុំផងមកអមអឹមអឺកាលចេញមកទៀតណាអលីលីអើអាលបងមកកាត់ទេណាខ្ញុំមកជួយដំណើរលបងទៅវិញតាបាននេះហ៎ឡាមកខ្ញុំផឹកដែរប៉ុន្តែថ្ងៃនេះខ្ញុំផឹកអស់5ដបទៅហើយលបងពិតជាស្បងហើយនៅពេលដែលផ្សំឆ្នាំជឺហ្វាផលិតចេញមកហើយខ្ញុំនឹងជួយលបង2 3ដបថែមទៀតណាអញ្ចឹងអូនធ្វើយ៉ាងនេះក្មេងៗក្នុងភូមិគ្រឹះប្រកាសចរិតគ្មានសងទេគ
្នុងនាមខ្ញុំជាអ្នកស្រីវាងខ្ញុំត្រូវតែស្លៀកពាក់អញ្ចឹងណាអើណាដៅអនេះឡងតោះស្រួលអានេះក្នុងផ្ទះមានម្ដងគុយប្រមាណពាក់ជូនលោកម្ចាស់អស់ទេគ្រឿងអលង្ការយកមកទាំងអស់ចេះរៀបចំរួចរាល់ហើយឆ្លាតណាស់ម្យ៉ាងទៀតយកបន្តោងរបស់លោកម្ចាស់ធំស្បង់មាសស្បង់ប្រាក់គ្រប់យ៉ាងទាំងអស់យកមកទាំងអស់ណាចាអ្នកស្រីខ្ញុំត្រៀមរួចហើយឆ្លាតមែនបើអញ្ចឹងអ្នកណាមកកុំថាឲ្យក្រុមជួនដំណើរផ្អើលមេឃផ្អើលដីអ្នកណាធ្វើការខ្ជិលយើងនឹងវាយបំបាក់ដៃបំបាក់ជើងរបស់គេតែម្ដងហឹមខ្លាមិនមិនចិញ្ចិរិតក៏នៅតែជាខ្លាថ្ងៃនេះយើងបានជិះស្លៀកពាក់យ៉ាងនេះទៅហើយគ្រប់បែបយ៉ាងគឺត្រូវតែប្រែអស់ចិត្តឲ្យអស់ចង់ថ្ងៃនេះយើងត្រូវតែសម្ដែងមហិទ្ធិឫទ្ធិរបស់យើងឲ្យអស់តែយើងរៀបចំរួចហើយនៅចាប់រៀបលោកប្រជារៀបចំរួចហើយធ្វើតាមវិជារបស់លោកប្រជានឹងដាក់ស្រីក្រុមជួនដំណើរមកហើយទុំ8សណា8សៃ76ចុងផុស3អ្នករួមដំណើរជាមួយអ្នកបរទេសសេះមុខបួនក្រៅបួនកំពុងតរងចាំនៅខាងនោះកន្លងមកក្នុងផ្ទះស្ងាត់ជ្រាបតែឥឡូវនេះពេលចេញដំណើរម្នាក់ម្នាក់មានកម្លាំងកំហៃក្នុងខ្លួនសម្បើមណាស់បាទឡោះតែយើងហនហនអូនបកកាយមែនហាក់អង្គុយអង្គុយអង្គុយតាអាយ៉ាអើយបកកាយមែនអូនណាដោះឯងស្ថាននេះចេញទៅពាក់ឯងស្ថាននេះលោកឪពុកក្មេកក៏មិនហ៊ានមកទទួលគួសមជាមួយនឹងបងណាដោះចេញទៅដោះចេញទៅបងទៅផឹកជាមួយលោកឪពុកក្មេទៀតផឹកស្អីទៀតក្អួតអាថ្នាក់នេះទៅហើយនោះផឹកយ៉ាងនេះប្រកាសជាមនុស្សទេស្លាប់ក៏ស្លាប់ទៅខ្ញុំផឹកជាមួយឪពុកក្មេនិងម្ដាយក្មេទៅបងថ្លៃដូចចំនួនលើកើអញ្ចឹងនេះប្រយ័ត្នបងស្រីលីនេះណែពួកឯងនិយាយថាមិនយើងស្ដាប់លឺហើយបងណាគ្រួសាររស់ស៊ីមិនសូវចេះការគួសមទេក៏ប្រកាន់ណាពួកយើងជាគ្រួសារតែមួយមិនទៅទាល់អីទេយើងទាំងអស់គ្នាគឺជាមនុស្សគ្រួសារតែមួយទៅប្រកាន់ស្អីទៀតណោះបាទណាអេអានេះទៅប្រាប់លោកឪពុកម៉ាម៉ាតើថាលោកម្ចាស់អស់កម្លាំងហើយផឹកស្រាផងសង្វឹងផងឥឡូវនេះលោកម្ចាស់ចង់សម្រាកសិនឲ្យបងប្អូនទាំងអស់គ្នាញ៉ាំបាយចាតើតើប្អូនស្រីហ៎ឯងទៅចង់តែក្តៅក្តៅជូនបងថ្លៃឯងទៅណាឲ្យស្វាងស្រះផងនេះពីមុនបងប្រកែកផឹកខ្លាំងណាស់ក្រោយពីបាត់ការចង់ចាំហេតុអីក៏ផឹកស្រះឆាប់ស្វឹងយ៉ាងនេះស្រះនេះយើងផឹកមិនការទេបើយកស្រះបៀមកកេះមកយើងផឹកមិនឲ្យសល់ទេបងនិយាយតែផ្ដេសឆាប់សម្រាប់ទៅម្ល៉េះស្អីបងទៅនិយាយប្រាប់ឪពុកក្មេកអំពីរឿងផឹកអាយ៉ាបងសម្លាញ់បងសម្រាក់ទៅណាណាអត់ទេកិច្ចការប្រព្រឹត្តអូនមិនយល់ទេសារាត្រជាក់ប៉ុន្តែទឹកចូលក្នុងក្រពះគឺកោះក្តៅណាស់សារាស្រួលនិយាយគ្នាដឹងទេអឺទឹកតែមកហើយអឺម
អូនស្រីមកចំពេលណាយើងមានការចង់និយាយជាមួយប្អូននេះនេះអើមានការចង់និយាយជាមួយឯងផឹកទៅតែសិនតើមកមកមកមើលចុះនេះជាទឹកថ្នាំសារសិទ្ធផលិតដោយខ្លួនឯងហ្នឹងណាហើហាត់មើលក្អូបណាស់អេអេឯងធ្វើអីហ្នឹងនេះមិនមែនផឹកទេគឺសម្រាប់លាបណាស់នឹងដូចជាតាចាស់នោះអញ្ចឹងអេរបស់នេះលាបតែល្អឯងតែជាជាស្អីទៅនេះគេហៅថាទឹកហ្វាលូទឹកនេះអេខ្ញុំប្រាប់លៀនចាស់ណាស់មិនអីទេមិនអីទេអើគឺចាស់ណាស់នេះគឺទឹកថ្នាំក្អូបផលិតដោយរឺឈើ19មុខពេលលាបទឹកនេះធ្វើឲ្យមានអារម្មណ៍ល្អស្មាតអរិយល្អបណ្ដាញសัตว์មោះសัตว์ល្អិតហើយនឹងមានក្លិនក្អូបទៀតផងបើយកទៅលួងប្រកាសជាមានគេស្វាគមន៍ច្រើនអាចចំណេញបានច្រើនអេអេកុំលាបភ្នែកប្រយ័ត្នផ្សាណាទឹកនេះមានចំហាយតិចថ្ងៃស្អែកខ្ញុំយកទៅឲ្យពុកសាក់លមើលខ្ញុំគិតថារបស់នេះពិតជាលក់ដាច់ខ្លាំងមែនទេត្រឹមត្រូវណាស់គេថាកុំឲ្យបែកទឹកលុយពួកយើងក៏ត្រូវតែពិភាក្សាគ្នាយោងទៅតាមពាណិជ្ជកម្មរបស់ពួកឯងណាធ្វើយ៉ាងមិនខ្លះទៅនឹងហ៎កិច្ចការនេះចាំស្អែកនិយាយគ្នាទៅយកថ្មនេះទៅឲ្យណាពិភាក្សាស្អីទេបងប្រុសខ្ញុំចង់ស្ដាប់ណាថ្ងៃស្អែកខ្ញុំទៅជម្រាបពុកក៏បានដែរអូនស្រីឆ្លាតណាយល់ដឹងទឹកហ្វាលូណាពេលដែលនាំចូលទីផ្សារហើយណាលក់ដាច់ឬមិនដាច់របស់នេះពិតជាល្អតែមិនដឹងថាផ្សារយើងមានផលិតផលដូចគ្នាដែរឬក៏អត់នាងកំរំកំថាឡើយមហាថាងសំបីតែនគរទាំង56ជុំវិញហ៎ក្រៅពីទឹកថ្នាំជូហ្វារបស់យើងនេះណាគ្មានណាផលិតដូចគ្នានោះទេហ៎នេះគឺជាទឹកថ្នាំជីវ្វាល្បីល្បាញនៅក្នុងក្រុងឆាងអាននេះតាមពិតគឺបងជាអ្នកផលិតទេមែនហើយថ្នាំហ្វាលូគ្រាន់តែជាផលិតផលមួយដាក់ចេញពីទឹកថ្នាំជីវ្វាលូដើមទុនច្រើនហើយផលិតក៏ស្មុគស្មាញដែរហើយក៏ផលិតតាមរូបមន្តរបស់បងសំឡាញ់ដែរឆ្នៃទៅទៀតទឹកហ្វាលូផ្សេងទៀតអញ្ចឹងការច្នៃប្រឌិតនេះមានគុណភាពដូចជាទឹកថ្នាំជីវ្វាលូទីទឹកថ្នាំហ្វាលូมันស្មើនឹងទឹកថ្នាំជីវ្វាលូទេប៉ុន្តែរឿងផ្សេងជាតិមួយដំណាក់កាលផលិតនេះទឹកហ្វាលូគឺល្អណាស់ល្អមែនទែនណានេះបានន័យថាម៉េចនោះគឺបានន័យថារបស់ល្អតម្លៃលក់ចេញក៏វាថោកដែរអស្ចារ្យយើងរកស៊ីគឺទៀមទាតម្លៃសំស្របល្អពិតជាទឹកចិត្តល្អមែនហើយគេថាផឹកស្រាត្រឹកតែបុកផឹកជាមួយមិត្តដឹងចិត្តនឹងថាហ៎ផឹកផឹកផឹកអូបងសំឡាញ់បងសំឡាញ់នៅជិះក្បាលទីក្បាលមិនទាន់ឈឺប្រហែលទេប៉ុន្តែស្រានេះខ្ញុំកាន់តែផឹកកាន់តែខ្សោយយំមិញផឹកតែបន្តិចរឿងក្រោយមកយំខ្ញុំភ្លេចបានហើយគឺបងជាអ្នកនិយាយផឹកស្រាស្រួលនិយាយគ្នាហើយនេះហើយបានជាទៀមទាឲ្យប្អូនស្រីទី4នៅកំដៅបងនិយាយពីរឿងលក់ទឹកថ្នាំខ្វែថាម៉េចខ្ញុំស្វឹងហើយក៏ចាប់ប្អូនស្រីទី4និយាយពីរឿងទឹកថ្នាំហ៎ពួកបងនិយាយគ្នាមើលតើត្រូវគ្នាណាប្អូនស្រីមានការចាប់អារម្មណ៍យ៉ាងខ្លាំងការពិចិត្រមិញនាងតរពុកពិភាក្សាគ្នាហើយ
បងសិនជិះចឹងមិនខ្ញុំខ្មាស់គេខ្លាំងណាស់ហេតុឯកុំខកខ្ញុំផងទៅបងនិយាយមិនចេះឆប់ឲ្យខ្ញុំហាមយ៉ាងណាទៅអត់ទេទេខ្ញុំវាពាក់អាវហើយខ្ញុំទៅភាសាជាមួយនៅឪពុកក្មេកអំពីរឿងទឹកថ្នាំហ្វាលូមុនអូនស្រីទៅជួបមកឪពុកក្មេកណាជោគជ័យហើយជោគជ័យហើយជោគជ័យហើយជោគជ័យរឿងអីពុកយល់ព្រមហើយខ្ញុំយករឿងបំប្រុសព្រមនិយាយការប្រយុទ្ធមិញប្រាប់ពុកទាំងអស់ពុកក៏យល់ព្រមភ្លាមិនមែនទេប៉ិតមែនទេបងប្រុសបងប្រកែកណាខ្ញុំយករឿងតម្លៃផលិតផលប្រាប់ពុកពុកក៏ស្ទើរតែចង់វង្វេងវង្វាន់ទៅហើយក្នុងដៃរបស់នាងធំខ្លាន់ស្អីគេហ្នឹងសំតើសំតើបងប្រុសនេះគឺធំខ្លាន់ទឹកនោមជ្រូកទឹកនោមជ្រូកការប្រយុទ្ធមិញបញ្ញាបញ្ញាធ្វើម្ហូបសាលបាយសាលដាក់ចូលគ្នាចង់ផៅរវល់ពេកខ្ញុំក៏យកបាយជ្រូកយកសម្លឲ្យឆ្កែស៊ីទៅហាងយ៉ាពុតខ្ពើមខ្លាំងណាស់ទឹកនោមជ្រូកអីហេហេតុអីបានជាខ្ញុំភ្លេចបាត់ទៅហើយណោះហេតុអីភ្លេចរឿងអីផៅជ្រូកគឺស្បោងចូលនៅក្នុងបាល់ទាត់ណាដល់ល្អមានភាពស្វិនរៀងមូលនៅពេលដែលសំឲ្យតឹងទៅអាចដាក់ចូលក្នុងបាល់គឺបាល់ទាត់បានសម្រេចហើពុតអស់ចាស់ពេកហើយណោះជឿហើយជឿហើយឯនេះពិតជាប្រកែមែនតើបងមិនអីទេហ៎មិនអីទេអូនទៅជាមួយបងទៅធ្វើយ៉ាងណាមុនឆ្កែស៊ីបាយរសាផោកជ្រូកឲ្យបានល្អផងតាមអានណាទេអូនសម្លាញ់3ឆ្នាំគឺបណ្ដាច់ចូលផ្ទះប្រកាសជាអឡឡៃគ្រូសាទុកឲ្យនាងនៅពីមួយថ្ងៃសិនចុះនៅពេលដែលបងប្រញាប់ទៅវិញបើមិនចឹងទេអ្នកប្រុសឈិនគឺប្រកាសជាចិនទេសាហើយការងារជាតិការងារគ្រួសារយើងត្រូវតែគិតការងារអ្វីក៏ដោយយើងត្រូវតែគិតដល់មហាឋានជាចម្បង1 2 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 1 2
ចេញដែរណាមើលច្បាស់ចាំមើលចាប់ដើមបងឈិនណាហើយនេះគឺជាបាល់ទាត់ដែលគេនិយាយឲ្យមែនទេហាត់មើលធំខ្លាំងស្អីគេអូទុនល្អមានជាតិស្វិតណែអស្ចារ្យណាហេពួកឯងមកស្ទាបមើលមើលយកទៅទាត់ទៅហឹមយ៉ាយ៉ាយ៉ាសន្តិបើយ៉ាយ៉ាអូទាត់ទៅណាទៅទៅទៅណាអូទៅណាលឿនលឿនអានេះលឿនហើយអានេះលឿនបងប្អូនណាឈប់ផ្លែសបាបានហើយឈប់សិនឈប់សិនស្ដាប់លោកគ្រូណែនាំថ្ងៃនេះគ្មានវិធីណែនាំទេថ្ងៃនេះគឺយើងសាកល្បងយកបងប្អូនដែលនៅទីនេះបែកជាពីរក្រុមគឺធ្វើការប្រកួតអញ្ញាកណ្ដាលគឺល្បងឈិនណាជាអ្នកធ្វើស្ដាប់តាមមជាល្បងឥឡូវនេះពួកយើងមានគ្នា10នាក់ចែកជា2ទៅមកក្រុមមកក្រុមមានគ្នា5នាក់ល្បងឈិនណាអញ្ញាកណ្ដាលគឺត្រូវតែប្រកាន់នៃគំនិតយុត្តិធម៌តែកុំភ្លេចណាកុំឲ្យសមាជិកនីមួយៗគឺមានការប៉ះទង្គិចគ្នាខ្លាំងពេកដើម្បីការពារសមាជិកនៅក្នុងក្រុមឲ្យបានល្អហើយបងជាហៅកុំភ័យអីមិនទេណាមកមកចាប់ដើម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 អូអាចាប់ឡើងអ្នកស្រីអានេះឯងគិតមើលមើលបើគ្មានអ្នកណានៅថែលោកម្ចាស់ពួកយើងតើគិតយ៉ាងម៉េចទៅ
ើទៅគេនៅក្នុងផ្ទះក៏ពិបាកដែរគួរឲ្យបារម្ភខ្លាំងណាស់អ្នកស្រីបើសិនជាគាត់ធ្វើដំណើរទៅឆាងអានមកវិញផ្លែតើគាត់គិតយ៉ាងម៉េចហេតើមកទៅមកទៅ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 អីណាទៅមកខាងនេះមកទៅមកខាងនេះមកលឿនលឿនអើទៅមកក្នុងអើណែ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 អាយោយោអញអាយោអាយោអាយោនឹងចាំមួយទៀតឲ្យឆាប់ឡើងឆាប់ឡើងឆាប់ឡើងអូអូណែមិនអាមកគេមកគេពួកគេបលែងសិនទៅមកហិយ៉ាទៅណាបាត់អូអូចាចាអូចាណែនេះគឺជារឿងបានតតរឿងមួយក៏រឿងបាយគ្នាក្រុមបានតតខ្លាយជាក្រុមជន់ពីលទៅហើយមែនទេហិអីអូឈប់ឈប់នៅគ្នាឈប់អូឆាស្រួលមើលឆាស្រួលឆាស្រួលឆាស្រួលអាយធ្វើយ៉ាងណាហេតុអីបានជាយ៉ាងអញ្ចឹងទៅវិញមិនបានជាអញ្ចឹងនេះហើយគឺមិនមែនហេតុថាបាល់ទាត់ទេបំមៃគ្នាទៅជាបាល់របួសសិនថ្ងៃក្រោយនិយាយគ្នាទៀតណាទៅយកបាល់ទៅស្រួលលបងជាហៅលបងឈប់សិនមើលទូយ៉ាងណាថ្ងៃនេះជាថ្ងៃល្អយីតើល្អឬស្អីទៅបាល់ទាត់ណាមកចុះនេះគឺជាបាល់ទាត់ពិសេសលបងធ្វើដំណើរឆ្ងាយយកបាល់ទាត់នេះមកឲ្យពួកយើងនេះគឺស្នាដៃធំធេងពិសេសបើសិនជាខ្ញុំឲ្យលបងទៅវិញអញ្ចឹងលោកតាដឹងហើយគាត់ប្រកាសជាណែគាត់ប្រកាសជាដឹងខ្លួនហើយហ្នឹងហើយបើសិនជាដឹងអញ្ចឹងខ្ញុំមកនេះគឺក៏ប្រញាប់ដែរណាមកជាហៅបងកុំខឹងអីថ្ងៃក្រោយខ្ញុំនឹងឲ្យពួកគេសុំទោសជាមួយបងថ្ងៃនេះមិនហាត់ក៏ហីទៅក៏ប៉ុន្តែទូយ៉ាងណាខ្ញុំតើតែអញ្ជើញលបងទៅផឹកឲ្យបានឆ្ងាញ់ម្ដងដែរទៅទីមួយគឺខ្ញុំតំណាងឲ្យគេទាំងអស់គ្នាសុំទោសលបងទៅចុះណាហើយទី2ពួកយើងជប់លៀងបាល់ទាត់នេះបានផលិតហើយឃើញទេបាល់ទាត់របស់យើងឃើញដែរទេហ៎បានហើយបានហើយបានហើយទោះជាខ្ញុំទៅផ្ទះក៏នៅតែម្នាក់ឯងដែរប្រសើរណាស់ទៅទៅពួកយើងទៅផឹកស្រាទៅណាតោះតោះបំបាយគ្នា
风笑云变，泪色半指间，往事如烟，相思难解，重生眉梢间。痛经碎几片，发钗这半边，离歌难掩，一曲眷恋，低吟困冷眠，往事断线，无声幽念，心上江湖间，回眸长千年，我此生不。